វ៉ាទីកង់នឹងដាក់កម្មវិធី AI សម្រាប់ការទស្សនាវិសាវិហារសន្តសិលាបាស៊ីលីកាវ៉ាទីកង់យុសបានរាយការណ៍ថាក្រោមកិច្ចសហប្រតិបត្តិការនៅក្នុងភាពជាដៃគូរវាងបរិយាវ៉ាទីកង់និងក្រុមហ៊ុន Microsoft កម្មវិធីបញ្ញាសិប្បនិម្មិតដែលហៅកាត់ថា AI ថ្មីត្រូវបានណែនាំដើម្បីផ្ដល់នូវភាពងាយស្រួលសម្រាប់អ្នកទស្សនាមកស្វែងយល់អំពីវិសាវិហារសន្តសិលាបាស៊ីលីកាបពុបដែលបានបន្តទៀតថាកម្មវិធីនេះត្រូវបានបង្ហើបជាផ្លូវការកាលពីថ្ងៃទី11ខែវិច្ឆិកាដោយមានការសហការជាមួយនឹងក្រុមហ៊ុន Microsoft និង Iconic ដែលជាក្រុមហ៊ុនផ្ដល់សេវាកម្មគ្រប់គ្រងសម្បត្តិបេតិកភណ្ឌតាមបែប Digital បពុបដែលបានបន្តទៀតថាកម្មវិធីនេះត្រូវបានគ្រោងនឹងដាក់ចេញដើម្បីសម្រួលដល់ដំណើរការរៀបចំព្រឹត្តិការណ៍នៃឆ្នាំអំណរសប្បាយ2025ដែលគេរំពឹងថាទីលានសន្តិសុខនិងវិសាវិហារនឹងទទួលអ្នកធម្មយុត្រានិងអ្នកទេសចរដល់ច្រើនកម្មវិធីនេះនឹងអនុញ្ញាតឲ្យអ្នកដំណើរទេសចរបែបនិម្មិតដ៏អស្ចារ្យនឹងការតាំងបង្ហាញពិព័រណ៍ Digital ស៊ីជម្រៅដែលនាំមកនូវភាពអស្ចារ្យនិងបច្ចេកវិទ្យាផ្សារភ្ជាប់នឹងជំនឿលោក Cardinal Moro Gabetil ដែលអ្នកទទួលតុកគ្រប់គ្រងលើទីលានសន្តិសុខបានសម្ដែងនៅក្នុងរីរាយចំពោះគម្រោងនេះលោកបានលើកឡើងថាឧបករណ៍ថ្មីនឹងដើរតួដូចជាកៅយុទ្ធឬយានអវកាសសម្រាប់ការមើលនិងការសិក្សាស្រាវជ្រាវដល់ប្រសើរហើយវាឆ្លុះបញ្ចាំងពីទំនោរទីបច្ចេកវិទ្យាក្នុងការផ្សារភ្ជាប់អតីតកាលនិងបច្ចុប្បន្នកាលពោលនេះគឺជាការបន្ថែមលើបទពិសោធន៍ខាងវិញ្ញាណរបស់គ្រីស្ទបរិស័ទ